ចេញទៅជួបមិត្តភក្តិទៀតហើយសំខាន់វិចរបស់ទៅញ៉ាំឡើងមកថងអូយដល់ឡើងយល់ឡើងចង់នេះនេះចេញទៅហើយថ្ងៃនេះមិនបើកថ្ងៃល្អបើកថ្ងៃឡើងចាំងចេញពីផ្ទះមកហ្នឹងគឺខ្ញុំដើរសំដៅទៅរ៉ារទេះភ្លើងរ៉ារទេះភ្លើងដើរពីផ្ទះខ្ញុំទៅតែ5នាទីឯងគឺដល់ហើយចាពីផ្ទះខ្ញុំទៅសេរិចហ្នឹងណាបងប្អូនគឺទៅវិញទៅមកអស់60ហ្វ្រង់60 60ហ្វ្រង់ហ្នឹងបើសិនយើងគិតជាលុយដុល្លារប្រហែល70រៀលជាងណាប៉ុន្តែដោយសារតែខ្ញុំមានកាតបញ្ចុះតម្លៃខ្ញុំធ្វើកាតបញ្ចុះតម្លៃស្រាប់មួយឆ្នាំហ្មងអញ្ចឹងគឺខ្ញុំបង់តែពាក់កណ្ដាលទេចាពាក់កណ្ដាលហ្នឹងគឺអស់30ហ្វ្រង់ចាចាបន្ទាប់ពីទិញសំបុត្ររទេះភ្លើងហើយហ្នឹងគឺរទេះភ្លើងមកដល់ល្មមបន្ទាប់ពីរទេះភ្លើងមកដល់ហើយក៏អង្គុយមើលទេសភាពឆ្វេងស្ដាំចាទេសភាពនៅតាមផ្លូវប្រទេសស្វីសគឺបែបហ្នឹងឯងកន្លែងណាក៏ដូចកន្លែងណាដែរគឺខៀវសងាត់តែម្ដងលើកលែងតែចូលដល់រដូវត្រជាក់ឯងតែបើថាចូលដល់រដូវត្រជាក់មានទឹកកកមានព្រើធ្លាក់វិញណាបងប្អូនអើយគឺស្អាតមែនតើហ្មងយើងមើលទៅដូចនៅលើឋានសួគ៌អញ្ចឹងតែបើថាអត់តន់មានទឹកកកធ្លាក់ទេគឺមើលទៅឃើញដើមឈើជ្រុះស្លឹកអស់អីចឹងទៅចាគឺខ្ញុំជិះទៅសេរិចហ្នឹងគឺយើងត្រូវដូរចំណតណាចាគឺយើងត្រូវដូរជិះរទេះភ្លើងមួយទៀតនិយាយរួមទៅយើងធ្វើដំណើរនៅក្នុងប្រទេសស្វីសនេះយើងជិះរទេះភ្លើងជិះអីហ្នឹងតើយើងចេះមើលដែរបើថាដូចខ្ញុំមកដំបងដំបងអត់ចេះមើលអញ្ចឹងគឺជិះវែងរហូតចាហើយជិះរទេះភ្លើងហ្នឹងក៏ដូចគ្នាដែរបងប្អូននៅពេលណាដែលយើងជិះចំពេលម៉ោងគេចេញពីធ្វើការគឺមនុស្សច្រើនណាស់បងប្អូនអើយមនុស្សច្រើនមែនតែនឥឡូវគឺមកដល់ទីក្រុងសេរីហើយជួបមិត្តភ័ក្តិហើយចាបងស្រីទីទីនិយាយរួមទៅមួយរយៈហ្នឹងគឺអាសាជួបនេះចាអ្នកជំនាញបើកស្រាវអូខំស្ពាយមកមិនធម្មតាណាបងប្អូនសំខាន់រ៉ូមែនតិចសាហាវនៅកណ្ដាលទីក្រុងសេរីប្រទេសស្វីសហ្មងនេះណែមកទេសភាពគេជុំវិញនេះអូស្អាតមែនតើ បងត្រឹមទឹកខ្យល់ ទេតិចទៀតយើងលក់សាប៊ូក៏សក់ឃើញសក់រលាស់រលោងបែបមានទម្ងន់ណាចាកូន3ហើយសក់នៅតែស្អាតអត់មានជ្រុះមិនតែសាយទេអាចតាក់ទងបានសាប៊ូចាអានេះទេសភាពជុំវិញនេះទេបងឯងណា គេណាថតថត អេ ខ្លាចកណាអូ ហើយធ្វើភ័យភ័យ យេអើយបងខ្លាចកណា គេផ្អកយ៉ាហែតែយើងលីគ្រឿងយើងលាងទឹកចេញស្អាតហើយយើងលីគ្រឿងថ្មីអូយបាយឆ្ងាញ់ណាស់ព្រោះមែនអត់ មានសេចក្តីសុខ សួរឆ្ងាញ់មិនឆ្ងាញ់ ងង ហើយឯណាបាយ ផ្លេចញ៉ាំខំទៅកាព្រាម សាមអាយ យកដល់ផ្ទះ នេះពីរនាក់ចាយ៉ាងរ៉ូមែនទិកក្តីសុខធំធំរួមហូបគេផង ចាក់នេះ អានេះប្រហិតបងប្រហិតបើកប្រហិតមកទៀតបើកអឺប្រហិតជ្រលក់អានេះទឹកជ្រលក់ មួយយ៉ាអាកែវកែវដាក់ត្រង់សិនមួយយ៉ាអត់ស៊ីអត់ពី អូយប្រហិតខ្ញុំឈ្ងុយណាស់ចាចេះឆ្ងាញ់ជ្រលក់នេះបើកជ្រលក់អូយក្តីសុខធំធំណែទឹកជ្រលក់គេណាមកដាក់ម៉ាត់មើលញ៉ាំអត់ដាវីដាវីនអត់មកហែង អត់ដល់ឆ្អាតอ่ะ ក្តីសុខពេលខ្លះគឺយើងត្រូវតែចេះបង្កើតខ្លួនឯងបាច់ចាំណាគេមកបង្កើតឲ្យយើងទេ អឺឆ្ងាញ់អត់អាចដល់ សំខាន់ណាមានអ្នកយល់ចិត្តអត់អីអត់បានណាកុំឲ្យអត់អានោះ ខាងនេះមើលឆាំប៉ាញ់គេផងចា អត់អានេះគឺនិស័យយកហ្មងដាក់ អូស្អាតមែនតើអូន ទៅទៀតដើរខ្ញុំដាក់គេគ្រប់គ្នា Cheers អានេះយើងឈៀលឈៀលបែបអ្នកនៅស្វីចាឯង ចាក់សាច់ចាប់ឆក់ទៅអា ចឹងឯងណាបងប្អូនបានជួបគ្នាម្ដងម្ដងគ្មានអីទេក្រៅពីអង្គុយញ៉ាំសប្បាយទៅជែកគ្នាលេងបែបមានក្តីសុខអញ្ចឹងទៅចាបើថាយើងនៅស្រុកខ្មែរវិញមិនខ្វះទេហាងឲ្យចូលតែបើថានៅស្រុកនេះវិញមានដូចគ្នាបងប្អូនមិនខ្វះទេហាងឲ្យចូលខ្វះតែលុយចូល ចាហាងនៅស្រុកស្វីសថ្លៃហើយសំខាន់ម្ហូបគឺអត់ត្រូវមាត់យើងទៀតអានឹងគឺចំណុចសំខាន់មែនទែនព្រោះអីមុខម្ហូបគេបែបអឺរ៉ុបអឺរ៉ុបណាអញ្ចឹងទៅយើងអាស៊ីគឺអត់សូវចេះញ៉ាំទេញ៉ាំដូចពួកខ្ញុំអីចឹងបានតែប្រហិតបានតែស្អីស្អីចឹងទៅគ្រឿងក្លែមបែបខ្មែរយើងចឹងណាបន្ទាប់ពីនឹងហើយគឺយើងបានចូលបារអង្គុយញ៉ាំទឹកបន្តិចដែរបងទីទីប៉ាវនីសាឃើញនីសាឥឡូវនឹងកំពុងតែវេទនាដាច់យ៉ៃជាខ្លាំងដូច្នេះហើយបងទីទីថាមកហើយកុំសែតមកបងប៉ាវហែងផឹកអីណាណីម្ដង ចាអត់មាននេះអីទេបងប្អូនអើយអង្គុយញ៉ាំអីតិចតួចទេមិនមែនទៅនេះអីទេចាយូរយូរជួបគ្នាម្ដងហើយនៅស្រុកត្រជាក់ចឹងទៅគឺគេញ៉ាំកម្ដៅសាច់អីចឹងណាមិនឲ្យស្វឹងអីឡប់ឡែដើរដួលតាមផ្លូវអីគឺអត់ទេញ៉ាំតែបន្តិចបន្តិចទេចាតែប៉ុណ្្នឹងឯងបងប្អូនយើងជួបជុំគ្នាទៅជែកគ្នាមើលមុខគ្នាថតរូបថតវីដេអូទុកផុសទុកមើលចឹងទៅចែកជូនបងប្អូនទស្សនាចឹងទៅហើយបើសិនជាបងប្អូនចូលចិត្តវីដេអូរបៀបនេះណាកុំភ្លេច comment នៅខាងក្រោមវីដេអូនាងខ្ញុំនឹងព្យាយាមធ្វើឲ្យបានច្រើនផងដែរហើយសម្រាប់ម្សៅ collagen នេះផងដែរទៅណាក៏មិនភ្លេចយកទៅតាមខ្លួនដែរចាគឺនិយាយរួមទៅគឺល្អប្រើតែម្ដងញ៉ាំទៅធ្វើឲ្យស្បែករបស់យើងស្អាតភ្លឺថ្លាសក់ដោះល្អកញ្ចក់ដៃដោះល្អចាញ៉ាំទៅមិនប៉ះពាល់សុខភាពអីទេរឹតតែញ៉ាំគឺរឹតតែទៅផ្ទះវិញហើយ bye bye. ស្បឹងហើយអានេះស្បឹងហើយស្បឹងអត់ស្បឹងអត់ចាំបាញ់ដល់ សំប៉ាញ ចាំបាញ់ហើយ cocktail អស់ពីឯង cocktail អស់ពីកែវឯងអស់ពីមួយកែវ នៅខ្វះបៀ ហើយទីឲ្យស្អី បាយយកបាយទៅផ្ទះរៀងខ្លួន See you next time. OK តា Thank បានណា you. អូន Yeah. មានរូបអី Thank you. Yeah. Bye bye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 . ណាបាត់ឃើញពុកវិញវិញណា បន្ទាប់ពីលាគ្នាហើយហ្នឹងក៏ជាតែភ្លើងមកផ្ទះវិញម្នាក់ឯងជាមួយនឹងម្សៅ collagen ចាបើសិនជាបងប្អូនចង់បានម្សៅ collagen នេះកុំភ្លេច comment ឬមួយក៏chat ចូល page ចាដើម្បីដឹងពីតម្លៃផងដែរសម្រាប់តម្លៃវិញគឺសមរម្យជាមួយនឹងផលិតផលដែលល្អញ៉ាំទៅមិនប៉ះពាល់សុខភាពទេណាអរគុណជំរាប។